Audi A8L 2013បងប្អូនតួវែង full option ឡានស្អាតជិះទៅទន់ស្រួល smooth អែមមែនទែនទៅនិយាយបងប្អូនឡានកាទៅចេញ100000ជាងហើយឥឡូវសល់តែ20000ខែហើយបើខាងក្រោយនេះវិញនិយាយទៅមេមេអូយដល់ជើងស្រីទៀតនិយាយលេងជើងពុនខ្ញុំ ខាងក្រោយនេះគឺលក្ខណៈថា boss ហ្មងទលាយព្រោះវាតួវែងហើយមានរីដូមានអីចាស់ចាស់អីអង្គុយស្រួលមែនតើមានគ្រួសារច្រើនអីទៅខាតទៅអីវិញអូយស្រួលមែនតើ smooth ខ្លាំងមែនតើអ្នកក្រោយនេះជាមិនដឹងអីមើលខាងមុខតិចទៅហើយឡើងកាំងមួយចង្គៀង S8 ហើយទៀតហើយមុនមើលយ៉ាងនេះគាត់តែយ៉ាន់គាត់តែលេងកាងលេងអីចង្គៀងហ្នឹងគឺអត់ទេទេហើយស្លាកលេខគឺមិនធម្មតាមកមើលដឹងហើយខ្ញុំ zoom out ហើយ option វិញច្រើនមែនតើចង់និយាយថាខ្ញុំសឹងថាអត់មានពេលអង្គុយរើមានបូមឡើងចុះមាននេះយើងចង់បើកមិនចង់បើក comfort ឬក៏រៀងលឿនរៀងគេហៅថារឹងបូមឬក៏យើងសេរីខ្លួនឯងចង់ស្រឡាញ់បើករបៀបម៉េច car system នេះសេរីម៉ាស៊ីនជាក់ពីអ្នកក្រោយក៏បាននេះក៏បានទៀតច្រើនណាស់ខ្ញុំអត់មានពេលអង្គុយចុចហ្នឹងវាច្រើនពេក option ខ្លាំងមែនតើចង់បងប្អូនចាប់អារម្មណ៍អាចតាក់ទងមកបាន។